ក្លឹបបាល់ទាត់នៃលីកកម្ពុលអ៊ីតាលីអេអារូម៉ាបានសម្រេចដកតំណែងលោកជឺរិសបន្ទាប់ពីដឹកនាំក្រុមនេះបានតែ12ប្រកួតប៉ុណ្ណោះក្លឹបបាល់ទាត់រូម៉ាបានដកសេចក្តីទុកចិត្តលោកលូកអេវិនជឺរិសក្នុងការបន្តអយដឹកនាំក្លឹបបន្តទៀតហើយក្រោយពេលរងបរាជ័យ3-2ក្នុងផ្ទះក្រោមទ្វីជើងរបស់គូប្រជែងបូលីញា បន្តបីជាទើបដឹកនាំបានត្រឹមតែ12ប្រកួតក្តីលោកចេរីសគឺជាគ្រូបង្វឹកទី8របស់ក្រុមរូមីសអេអារូម៉ាក្នុងរយៈពេល10ឆ្នាំចុងក្រោយនេះនឹងបានកំពុងស្វែងរកអ្នកចាត់ការទូទៅទី3មកចំនួនតំណែងនេះរដូវកាលនេះផងដែរអ្នកចាប់បានថាបុរសសញ្ជាតិក្រូអាតវ័យ46ឆ្នាំខាងលើត្រូវបានតែងតាំងដឹកនាំក្រុមរូម៉ាដែលលេងនៅក្នុងលីកកំពូលអ៊ីតាលីសេរី A នេះអមឡុងខែកញ្ញាឆ្នាំ2024ចំនួនកៅអីរបស់លោក Danieli De Rossi ដែលត្រូវបានដកសេចក្តីទុកចិត្តដែលចូលកាន់ដំណែងថ្មីនេះបានតែ8ខែផងដែរតទៅពីលោក José Mourinho ដែលត្រូវបានបញ្ចប់ដំណែងនេះគ្នាអតីតគ្រូបង្វឹកដែរធ្លាប់ដឹកនាំក្រុម Torino និង Hellas Verona បានចំណាយពេលដឹកនាំក្រុមរូម៉ាបាន12ប្រកួតជាមួយនឹងស្ថិតិឈ្នះ4លើកចាញ់5លើកដែលធ្វើឲ្យក្រុមរូម៉ាមួយនេះស្ថិតនៅលេខទី12ក្នុងតារាងពិន្ទុជាបដិអសនចំណោម20ក្រុមនឹងស្ថិតនៅក្នុងចំណាត់ថ្នាក់ទី20នៅការប្រកួតពារព័ន្ធ UEFA Europa League ដោយនៅក្រៅតំបន់កាត់ចោលតែមួយពិន្ទុបំណោះពីពិនអឺរ៉ុបមួយនេះ